ឯកឧត្តមទេសរដ្ឋមន្ត្រីអៀងមូលីប្រធានអាជ្ញាធរជាតិប្រយុទ្ធនឹងជំងឺអេដស៍និងជាប្រធានក្រុមការងាររដ្ឋាភិបាលចៅមូលដ្ឋានស្រុកបតសាច់ខេត្តកំពង់ស្ពឺបានអញ្ជើញជាអធិបតីក្នុងពិធីកាត់ខ្សែបោះសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការស្ពានបេតុងឆ្លងប្រឡាយអេន33នៅភូមិមរិយាថ្នាក់ខាងជើងឃុំពោធិ៍មរិយាស្រុកបតសាច់ខេត្តកំពង់ស្ពឺកម្មវិធីនេះក៏មានការអញ្ជើញចូលរួមពីអាយ៉ដាមហេងសុគង អនុប្រធានទី1ក្រុមការងារចុះមូលដ្ឋានស្រុកបតសាច់ព្រមទាំងអាយ៉ដាមលោកជំទាវសមាជិកសមាជិកការិយរដ្ឋាភិបាលនិងប្រជាពលរដ្ឋជាច្រើនអរុទៀតនៅក្នុងឱកាសនោះអាយ៉ដាមទេសរមន្ត្រីបានមានប្រសាសន៍សំណេះសំណាលជាមួយប្រជាពលរដ្ឋនិងជាការឆ្លើយតបតាមសំណូមពរដល់ទទួលជាច្រើនឆ្នាំរបស់ប្រជាពលរដ្ឋនៅភូមិមរិយាថ្នាក់ខាងជើងនៃឃុំពោធិ៍មរិយា ឲ្យជួយសាងសង់ស្ពានឆ្លងប្រឡាយN33អាយ៉ដាមទេសរដ្ឋមន្ត្រីបានសម្របសម្រួលដោះស្រាយសំណូមពររបស់បងប្អូនប្រជាពលរដ្ឋឲ្យមន្ទីរធនធានទឹកនិងអូតូនីយមខេត្តធ្វើការសាងសង់ជូនប្រជាពលរដ្ឋតាមសំណូមពរក្រោយពីទទួលបានការសម្របសម្រួលពីអាយ៉ដាមទេសរដ្ឋមន្ត្រីលោកប្រធានមន្ទីរធនធានទឹកនិងអូតូនីយមខេត្តកំពង់ស្ពឺបានដាក់មន្ត្រីជំនាញនិងគ្រឿងចក្រចុះធ្វើកិច្ចការនេះ ចាប់ដំណើរការនៅថ្ងៃទី20ខែមករា1បញ្ចប់ការសាងសង់នៅថ្ងៃទី20ខែមេសាឆ្នាំ2023ដោយមានការឧបត្ថម្ភថវិកាពីរដ្ឋាភិបាលសមត្ថផលដែលសម្រេចបាននោះមានដូចជា 1. ស្ពានធ្វើអំពីបេតុងមានទំនប់បង្ហៀរ 2. ការលម្អប្រឡាយទឹកចំនួន 2 ខ្សែប្រវែង 800 ម៉ែត្រ 3. ស្ដារប្រឡាយរងប្រវែង 500 ម៉ែត្រ និងក្រងសាងសង់លូទ្វារទឹក ពីកន្លែងបន្តទៀតនៅក្នុងឱកាសនោះដែរអាយ៉ដាមទេសរដ្ឋមន្ត្រីក៏បានឧបត្ថម្ភដល់កម្មវិធីចំនួន 1,000,000 រៀលផងដែរ ឯកឧត្តមបណ្ឌិតអូស្មန်ហាសានទេសរដ្ឋមន្ត្រីទទួលបន្ទុកបេសកកម្មពិសេសបានអញ្ជើញជាអធិបតីក្នុងពិធីប្រកាសដាក់ឲ្យដំណើរការកម្មវិធីសិក្សាជំនាញវិជ្ជាជីវៈតាមប្រព័ន្ធអនឡាញជាអន្តរជាតិនិងសន្និសីទសារព័ត៌មានស្ដីពី Reskill Up នៅកម្ពុជានារីស្ទ្រីថ្ងៃទី26ខែមិថុនាឆ្នាំ2023នៅមជ្ឈមណ្ឌលម៉ូដែនប្រាំខណ្ឌអរិសេកាវរិទ្ធភ្នំពេញ នៅក្នុងឱកាសនោះអាយ៉ដាមបណ្ឌិតក៏បានប្រកាសពីការផ្តល់អំណោយរបស់សម្្តេចតេជោនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាជូនប្រជាជនទូទៅសម្រាប់អ្នកមានបំណងចង់រៀនមុខជំនាញវិជ្ជាជីវៈទៅតាមការជ្រើសរើសក្នុងចំណោមមុខវិជ្ជាជាង 1,600នាក់ចំនួន5,000នាក់ដែលអាចមានបង់ថ្លៃនៅមជ្ឈមណ្ឌលបណ្តុះបណ្តាលម៉ូដែន5 ខណៈបច្ចុប្បន្នកម្មវិធី Reskill Up មានសមាជិកចូលរៀនជាង 1,000,000នាក់ នៅតាមបណ្ដា 30 ប្រទេសកម្មវិធីសិក្សានេះក៏មានបង្រៀនជាភាសាអង់គ្លេសចិនឥណ្ឌាម៉ាឡេស៊ីឥណ្ឌូនេស៊ីនិងខ្មែរតាមប្រព័ន្ធអនឡាញ Reskill Up ដោយមានការសហការរវាងមជ្ឈមណ្ឌលបណ្ដុះបណ្ដាលម៉ូដែន5 ជាមួយ Reskill Malaysia ដោយមានគ្រូបង្វឹកនិងអ្នកជំនាញឧស្សាហកម្មជាអន្តរជាតិ ឯកឧត្តមបណ្ឌិតបន្តថាដោយសារស្ថានភាពសុខសន្តិភាពស្ថិរភាពការរីកចម្រើនលើគ្រប់វិស័យនៅកម្ពុជាបច្ចុប្បន្នទើបមជ្ឈមណ្ឌលបណ្ដុះបណ្ដាលម៉ូដែន5សហការជាមួយកម្មវិធី Reskill Up ដើម្បីរួមចំណែកអភិវឌ្ឍធនធានមនុស្សនៅកម្ពុជាដែលមានតម្រូវការចាំបាច់ក្នុងការបង្កើនធនធានមនុស្សនិងក្នុងគោលបំណងរួមចំណែកបណ្ដុះបណ្ដាលលើជំនាញស្រាវជ្រាវវិទ្យាសាស្ត្របច្ចេកវិទ្យាដឹកនាំគ្រប់គ្រងចំណេះដឹងទូទៅនិងបណ្ដុះបណ្ដាលគរុកោសល្យ ការបណ្ដុះបណ្ដាលនេះមាន3ផ្នែកធំៗដូចជាការអភិវឌ្ឍជំនាញអាជីពការអភិវឌ្ឍអាជីពការងារនិងការងារជំនួញភាពជាសហគ្រិនខណៈវិញ្ញាបនបត្រផ្ដល់ដោយក្រុមហ៊ុន Reskill Up ត្រូវបានទទួលស្គាល់ដោយក្រសួងអប់រំយុវជននិងកីឡាកម្ពុជានិងជាអន្តរជាតិដូចជាអាមេរិកនិងអង់គ្លេសជាដើម ក្រុមហ៊ុន Reskill គឺជាប្រព័ន្ធអប់រំដែលផ្តល់កម្មវិធីវគ្គបណ្តុះបណ្តាលអភិវឌ្ឍធនធានមនុស្សគ្រប់ជំនាញបែបទំនើបលើប្រព័ន្ធអនឡាញដែលផ្តល់ភាពងាយស្រួលដល់សិក្ខាកាមនិងអ្នកសិក្សាគ្រប់កម្រិតគ្រប់ជាតិសាសន៍លើសកលលោកក្នុងតម្លៃសមរម្យបំផុតក្នុងដំណើរបេសកកម្មរបស់ខ្លួនចាប់តាំងពីដើមឆ្នាំ 2021 មកដល់បច្ចុប្បន្ន Reskill សម្រេចបានការផ្តល់វិញ្ញាបនបត្រចំនួន 100,000 89,673 ដែលមានគ្រូជំនាញបណ្ដុះបណ្ដាលជាង 500 នាក់លើសកលលោក
ឯកឧត្តមប្រមសុខារដ្ឋមន្ត្រីក្រសួងមុខងារសាធារណៈនិងជាប្រធានក្រុមប្រឹក្សាសាលាភូមិអរិបតបាលនៅថ្ងៃទី 28ខែមិថុនាឆ្នាំ 2021បានអញ្ជើញចូលរួមជាអធិបតីភាពក្នុងកម្មវិធីបាតកថាស្ដីពីឧស្សាហកម្មសម័យអង្គររបស់អាណាចក្រខ្មែរក្រុមវត្តមានវាគ្មិនកិត្តិយសពីសាស្ត្រាចារ្យបណ្ឌិតថុយច័ន្ទធួនអនុប្រធានវិទ្យាស្ថានវប្បធម៌និងវិចិត្រសិល្បៈ នៃរាជបណ្ឌិតសភាកម្ពុជាជួនដល់សិស្សមន្ត្រីជាន់ខ្ពស់ចំនួនទី12សិស្សមន្ត្រីក្រមការចំនួនទី10និងកម្មសិក្សាការីឆ្នាំ 2021ដោយមានការអញ្ជើញចូលរួមពីអាយដាមយុបុណ្ណាអរិលេខាធិការប្រចាំការនិងជានាយកសាលាភូមិអរិបតបាលនៃក្រសួងមុខងារសាធារណៈអាយដាមលោកជំទាវជាថ្នាក់ដឹកនាំក្រសួងមុខងារសាធារណៈនិងសាលាភូមិអរិបតបាល អាយដាមលោកជំទាវលោកលោកស្រីជាប្រតិភូអមដំណើរមកពីរាជបណ្ឌិតសភាកម្ពុជាដែលមានការចូលរួមដោយផ្ទាល់និងពីចម្ងាយតាមប្រព័ន្ធមីក្រូសូហ្វធីមរបស់សាលាភូមិអរិបតបាលសរុបទាំងអស់ប្រមាណ820អង្គនាក់អាយដាមព្រំសុខារដ្ឋមន្ត្រីក្រសួងមុខងារសាធារណៈនិងជាប្រធានក្រុមប្រឹក្សាសាលាភូមិអរិបតបាលបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅ ជូនចំពោះសាស្ត្រាចារ្យបណ្ឌិតដែលបានចំណាយពេលវេលាដ៏មានតម្លៃនិងមមាញឹកអញ្ជើញសំណេះសំណាលនិងផ្ដល់បាតកថាដល់សិស្សមន្ត្រីនិងកម្មសិក្សាការីទាំងអស់របស់សាលាភូមិអរិបតបាលក្នុងក្របខ័ណ្ឌនៃការបណ្ដុះបណ្ដាលរបស់សាលាភូមិអរិបតបាលបាតកថាត្រូវបានចាត់ទុកជាវេទិកាដ៏សំខាន់មិនអាចខ្វះបានដើម្បីពង្រឹងសមត្ថភាពសិស្សមន្ត្រីនិងកម្មសិក្សាការី ផ្នែកលើផែនការការងារឆ្នាំ2021សាលាភូមិអរិបតបាលបានកំណត់គោលដៅរៀបចំបាតកថាយ៉ាងតិចចំនួន10ជាការផ្សារភ្ជាប់ទៅនឹងបាតកថានេះអាចដំរដ្ឋមន្ត្រីបានមានប្រសាសន៍លើកឡើងអំពីអំណានធំធំទាំង3នាពេលបច្ចុប្បន្ននេះរួមមានអំណានធំទី1អំណានព័ត៌មានអំណានធំទី2អំណានបណ្ដាញផ្សព្វផ្សាយសង្គមនិងអំណានធំទី3គឺអំណានពេលវេលា ការប្រើប្រាស់និងគ្រប់គ្រងពេលវេលាឲ្យបានល្អនោះហើយជាភាពជាអ្នកដឹកនាំសម្រាប់យើងជាសិស្សជាមន្ត្រីរាជការគ្រប់រូបក៏ដូចជាការចេះប្រើប្រាស់គ្រប់គ្រងយកជាប្រយោជន៍អំពីព័ត៌មានអាយដាមរដ្ឋមន្ត្រីព្រំសុខាបានមានប្រសាសន៍លើកឡើងថាបាតកថាលើកទី5ប្រចាំឆ្នាំ2021ស្ដីពីឧស្សាហកម្មសម័យអង្គរក្នុងអាណាចក្រខ្មែរក្នុងវេលានេះមានលក្ខណៈពិសេស ខុសប្លែកពីប្រធានបទរបស់បាតកថាលើកមុនលើកមុនដោយប្រធានបទលើកនេះគឺជាសមិទ្ធផលនៃការអនុវត្តគម្រោងសិក្សាស្រាវជ្រាវក្រោមការដឹកនាំផ្ទាល់របស់វិក្កាមិនកិត្តិយសសាស្ត្រាចារ្យបណ្ឌិតថុយចន្ទធួនដែលបានរករកឃើញទីតាំងផលិតដែកសម័យអង្គរដល់ធំនៅក្នុងតំបន់ខេត្តព្រះវិហាររហូតអាចបង្កើតបានជាឧស្សាហកម្មរាជបណ្ឌិតសភាដែលចោររិស័យត្រឹមនៅក្នុងឱកាសនោះ អាយដាមព្រំសុខាបានស្នើដល់សិស្សមន្ត្រីនិងកម្មសិក្សាការីឆ្នាំ2021ទាំងអស់ដែលចូលរួមដោយផ្ទាល់និងតាមប្រព័ន្ធអនឡាញត្រង់ត្រាប់ស្ដាប់ដោយយកចិត្តទុកដាក់និងរៀនសូត្រអំពីស្នាដៃរបស់លោកសាស្ត្រាចារ្យបណ្ឌិតក៏ដូចជាសមិទ្ធផលរបស់រាជបណ្ឌិតសភាកម្ពុជាដើម្បីបង្កើននូវពុទ្ធិផ្ទាល់ខ្លួននិងប្រើជាមេរៀនពិសោធន៍ សម្រាប់ការត្រិះរិះពិចារណាឲ្យបានកាន់តែស៊ីជម្រៅលើប្រធានបទពាក់ព័ន្ធនាពេលអនាគតសាស្ត្រាចារ្យបណ្ឌិតថុយចន្ទធួនអនុប្រធានវិទ្យាស្ថានវប្បធម៌និងវិចិត្រសិល្បៈនៃរាជបណ្ឌិតសភាកម្ពុជាបានមានប្រសាសន៍ថាការចូលរួមធ្វើបាតកថាក្នុងពេលនេះគឺក្នុងន័យគ្រប់គ្រងនិងចូលរួមចំណែកក្នុងការជួយជំរុញនិងពង្រឹងដំណើរការនៃវគ្គបណ្ដុះបណ្ដាលរបស់សាលាភូមិអរិបតបាល ដើម្បីលើកកម្ពស់គុណភាពធនធានមនុស្សក្នុងវិស័យសាធារណៈឲ្យកាន់តែប្រសើរជាឧត្តមប្រយោជន៍នៃការបម្រើជាតិមាតុភូមិស្របតាមមេគតិដ៏ថ្លៃថ្លារបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាសាស្ត្រាចារ្យបណ្ឌិតថុយចន្ទធួនបានមានប្រសាសន៍លើកឡើងអំពីប្រវត្តិផ្ទាល់ខ្លួននិងបទពិសោធន៍ការងារជាក់ស្ដែងដែលបានឆ្លងកាត់នាពេលកន្លងមក នឹងសង្ឃឹមយ៉ាងមុតមមថាបាតកថានេះពេលនេះនឹងផ្ដល់ជាចំណេះដឹងនិងបទពិសោធន៍សម្រាប់សិក្ខាកម្មទាំងអស់បានយល់ដឹងកាន់តែច្បាស់អំពីប្រវត្តិសាស្ត្ររបស់កម្ពុជានិងប្រវត្តិសាស្ត្រនៃបណ្ដាប្រទេសផ្សេងៗទៀត
Crom hôn chấm nôn bay ban nâng cấm phong pran bát ca khnông ca nghe promo nâng đặc chuyển chun sầm rám ở ban sát nơi thiên nhiệt nôn bay đòi khnông mùi thứ ngày crom hôn tiếng bay ní ban promo nâng đặc chuyển chun sầm rám praman bay pom pram pi rồi tan khả nạ ca bị muốn ca promo nâng đặc chuyển chun sầm rám ban trâm tai pi pom pram pi rồi tan bận nóc khnông mùi thứ ngày nít chỉ ca bên chợ là bảo ai đam mập sờ lên cả thiên crom prak sa để thiên nhiệt nôn bay khnông bị thi sơn sơn ná nâng trái âm nào là bảo sầm đại để chơi chun đó cam mà co này ในกรมคนประโมสรามแดงใบขนมภูมิตรงม้อนสังกัดโอใบก้อมคันแซนซอกในรัสเซียทั้งไงติมาเพิ่มประมวยคายมิถนาชนามปีป้อนอภัยใบอายดำมับสารนิมประสาทแท้กรมพ้นแดงใบดัดเตยเจริญเรือนี้คือบานจับด้ามปรันบัดแกกางี้ระบักล้วงกันตาประสาล้างปีมวยทั้งไงตมวยทั้งไงจับปีทั้งไงตีมวยแค่กระนาชนามปีป้อนอภัยมวยหมกกรมพ้นแดงใบรวมเม้นกรมพ้นตีมวยกรมพ้นประใบลอยสะเพอประดอเสบักขนมดับบอลตีมวยได้เม้นปรำคันคือขั้นตัวก็ขั้นแซนซ็อกขั้นหรือเสกแก้วขั้นโรยจงว้าหนึ่งขั้นเปล็ดเนื้อหนึ่งตีปีกรมหุ่นมิโซดากรุ๊ปโคเอทิดีดาวเซบักขนมดับบอลตีปีเมียมปรามขั้นรูมิ้นขั้นโดนปิ้งขั้นปรามปีเมกราขั้นดังก้าวขั้นกัมโบหนึ่งขั้นโปสันเจหนึ่งตีเบย์กรมหุ่นเซนทรีดาวเซบักขนมดับบอลตีเบย์ดามิ้นบุ้นขั้นรูมิ้นขั้นจิมกามอนขั้นบังเก่งกองขั้นเบนเจหนึ่งขั้นจิบาอัมเปอร์กรมพลเตียงใบนี้บานทเวอร์ออลิทนิปนุปเป็นเลยมีการก่อสเตสสำรามตามดองเพลินงกระซาบ้านอนามัยประทานเจติกรองสะอาดอายดัมกบานสำได้ในการก่อตั้งอย่างครั้งพองได้จุบบองปองกรรมกรกรรมการดังนี้กรมพลประโมทสำรามเตียงใบได้บ้านยกออกกำลังกายจัดขนมการบุปเป็นการเงี้ยระบักล้วนทเวอร์ออลิทนิปนุปเป็นตัวบ้านการก่อตั้งปิดถนัดดังน้อมจีดดังอัตราจีดตามระยะการพูดจีดทเวอร์จิมจับเต้นในปฏิกาทมทมจิตร้านโดยจีกิจกระจุมกับปุ๊กอาศิลนังกาประกฏกีฬาอาเซียนคะแนนเลือกตีสามสปีนังอาเซียนปาระเกมเลือกตีตะปีชนามปีปอนอภัยใบกันลองหมกนี้นี่ปัจจุบันหมกปีบาดได้หรือบ่บองปอนกรรมกรกรรมการกันนี้หรือบ่กรมหุ้นประมูลสำรามเตียงใบสหการคณีบานจังหล่อจมูกนังอันยาทอหรือบ่ยืงอายุดำมอบสารันบัญชีเตถาการประกอบลำน้อยจุนบองปอนกรรมกรกรรมการกันนี้เตียงใบกรมหุ้นนังจุนบองปอนกรรมกรในมติสาธารณการนังดักจุนเลทินิปนุปเป็นในปีนี้คือมีนบำนองจากลำแรกเนื้อเพียบจุกเจหรือบ่บองปอนแต่บำบำเป็นการเงียบบานละอ้อกันลองมอกหายก่อเจียการกัดกู้จะบ่สำได้ดิจูฮุนแซนนังสำได้กระเตะกระบันดับบุรีฮุนแซนจุนปูสกตกบองปอนกระเจียบรอดเตียงอ๋อเจ็ดได้ในปีนี้สำหรับเดจูฮุนแซนนั่งสำหรับกติประดับบนดัชฮุนแซนบานประดอนเนื้ออำนาจจุนบองปอนกรรมกรกรรมการกรณีเตียงใบกรมฮุนนั่งจุนบองปอนกรรมกรในมันตีสาธารณการนักตะกินจุนในทินิปนุปเป็นจำนวนปีป้อมประมาณ160เนี่ยได้ขนมแหนมเนี่ยตัวตัวบานอังกอร์มาเพิ่มประมาณกิโลกรัมตะไลมือยัวตะบริษัทมือยัวนั่งทับไปแค่ปีเหมือนเรียลลูกลูกชายตุลเตียสในกิจจุนจิตตีกรุ๊ปนั่งจิตตีเมตรีขณะปีนี้ปอดมีนเชียดบานมาดอตีเป็นจบโซมันโตอันเชื่องตามดานตูสนาในปอดเมียนอันระจีดขณะเป็นอิคยมบาทร่วมหนึ่งกรมการเงี้ยโซมออกกุนโซมจุมเรียบเหลี่ย